ឡងមកជួបគ្នាម្ដងទៀតហើយជាមួយនឹង Dina's Kitchen ប៉ុន្តែថ្ងៃនេះរៀងប្លែកជាងរាល់ដងគ្រាន់ថាខ្ញុំអត់បានមកប្រាប់បងប្អូនពីរបៀបធ្វើម្ហូបឬធ្វើនំបង្អែមអីទេគឺខ្ញុំចង់មកអានបករបស់មួយហើយអ្វីដែលពិសេសណាវីដេអូមួយនេះខ្ញុំចង់អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានគាំទ្រក្នុង YouTube របស់ខ្ញុំណាឥឡូវ Subscribe របស់ខ្ញុំបានឡើងដល់ 2000 Subscriber ហើយអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាតោះឥឡូវកុំឲ្យបងប្អូនរងចាំយូរយើងទៅបើកប្រអប់នឹងមើលទាំងអស់គ្នាអ្នកទាំងអស់គ្នាមានឆ្ងល់ទេថាក្នុងប្រអប់ធំនឹងមានអីគេអ្នកទាំងអស់គ្នាអាចទាយបានថាអីគេឆ្នាំងចានខ្ញុំឲ្យអ្នកទាំងអស់គ្នាទាយមួយផ្លែតចាំខ្ញុំបាត់ឲ្យមើលធ្ងន់ទៀតណាឥឡូវខ្ញុំបិទមើលសិនអូយខ្ញុំបានរួចហើយអញ្ចឹងបងប្អូនអាចមើលបានថាវាជាអីឥឡូវមុននឹងខ្ញុំយករបស់នេះចេញខ្ញុំត្រូវតែមានថាមួយសិនអញ្ចឹងអ្នកទាំងអស់គ្នាបាត់ជាឆ្ងល់ខ្លាំងហើយថាស្អីគេហ្នឹងបងឲ្យរូបទៀតធំៗណាអ្នកទាំងអស់គ្នាថាធំមែនតើហើយនៅរស់ទៀតរស់ល្អឡើយវាច្រើនពេកខ្ញុំត្រូវម្លែកវាទៅខាងមួយទៀតប៉ុន្តែមួយនេះចង់វាចេញខាងខាងទៀត4 5 6 It's so big oh my god look at the gift it បាយ4បាន9កងក្នុងមួយកេះហ្នឹងយើងអាចដាក់បាន9កងហើយរស់ល្អហើយសម្រាប់បង្កងនេះណាខ្ញុំមិនជាអ្នកទិញទេគឺថាអ៊ំប្រុសខ្ញុំហ្នឹងគាត់បាននៅកន្លែងដែលគេលក់បង្កងនឹងស្រស់ៗហើយគេចាប់ចឹងទៅគេលើកពីសមុទ្រហ្នឹងគេយកមកលក់ហ្មងព្រោះថានៅកន្លែងខ្ញុំនៅនេះអត់មានបង្កងស្រស់ចេះទេហើយទោះបីមានក៏អត់ល្អចឹងដែរអញ្ចឹងគឺគាត់ទិញឲ្យខ្ញុំហើយសម្រាប់ការដឹកជញ្ជូនវិញគឺថាតាមយន្តហោះណាតាមមួយយប់ទេយើងបានបង្កងមកដល់វានៅស្រស់ល្អហើយវីដេអូនេះណាកុំច្រឡំណាអ្នកទាំងអស់គ្នាខ្ញុំអត់បានពីថា commercial ឲ្យហាងដែលគេលក់បង្កងនឹងទេអានេះគាត់ខ្ញុំចង់ប្រាប់ថាអ៊ំប្រុសខ្ញុំបានទិញយកមកឲ្យចឹងទៅហើយគាត់ចង់ប្រាប់ថាបង្កងវាធំល្អក្នុងមួយប្រហែលជា1ផោនចិត្ត2ផោននេះមកព្រោះវាធំណាចឹងនេះស្រស់ល្អហើយខ្ញុំក៏ចង់អរគុណដល់អ៊ំប្រុសរបស់ខ្ញុំណាដែលគាត់ខំទិញពីឆ្ងាយឲ្យចឹងណាហើយ surprise អត់ដឹងទេថាមួយថ្ងៃមកដល់លឿនអញ្ចឹងណាហើយគាត់ជា gift ឲ្យខ្ញុំទេហើយប្រកបមួយនេះបើតាមការពិតទៅមួយនេះប្រហែលជាញ៉ាំម្នាក់ឯងគឺថាលំបងឆ្អែតហ្មងព្រោះថាវាធំហ្មងអញ្ចឹងថ្ងៃនេះប្រហែលជាខ្ញុំគិតថាខ្ញុំចង់យកទៅ fry វាផងហើយនឹងចំហុយវាផងអញ្ចឹងតាមមួយខ្ញុំ
ទៅចំហុយខ្លះហើយនឹងបង្កងម្សៅពងវាអូ my god trong đau khổ. Đó là